មួយទៀតហើយបងប្អូនចូលមួយទៀតហើយអើយโอ้มาชายโกบอันนีបងមកបាយល្មមអត់យកទេតោតោយោបាទងោជ្រក់អត់អ่ะបានស្ងោជ្រក់អត់
Thank you.
ានគេមកបបកអញ្ចឹងអត់